ព័ត៌មានអន្តរជាតិ Update Today សូមស្វាគមន៍អ៊ុយក្រែនជួបគ្រោះថ្នាក់រុស្ស៊ីចាប់ដើមវាយលុកយ៉ាងលឿនបំផុតខណៈខ្សែការពាររបស់អ៊ុយក្រែនកំពុងចុះខ្សោយនៅពេលនេះកងកម្លាំងរុស្ស៊ីកំពុងតបការវាយលុកយ៉ាងលឿនបំផុតមិនធ្លាប់មានទៅលើអ៊ុយក្រែនដោយក្នុងនោះបានវាយចូលកាន់តែជ្រៅនៅក្នុងតំបន់ Donetsk ស្របពេលដែលខ្សែការពាររបស់អ៊ុយក្រែនកំពុងតែចុះខ្សោយអ្នកជំនាញបានរាយការណ៍ថានេះគឺជាការវាយលុកយ៉ាងឆាប់រហ័សបំផុតរបស់រុស្ស៊ីបើធៀបនឹងពេលមុនៗហើយទាហានរុស្ស៊ីទើបនឹងចាប់យកបានទឹកដីនៅជិតតំបន់វូលីដានិងវីលីកាណូវូស៊ីកាបន្ថែមទៀតតាមតាមគ្នានេះកងកម្លាំងរុស្ស៊ីបានផ្លាស់ទីទៅកាន់ទីក្រុងយុទ្ធសាស្ត្រគូរ៉ាកូដើម្បីត្រៀមខ្លួនបន្តដំណើរទៅកាន់ទីក្រុងផុករ៉ូដែលជាមជ្ឈមណ្ឌលដឹកជញ្ជូនដ៏សំខាន់ក្នុងតំបន់ការពិសោធន៍មុនរុស្ស៊ីបានដណ្ដើមយកទឹកដីអ៊ុយក្រែនប្រហែល235គីឡូម៉ែត្រការ៉េដែលជាកំណត់ត្រាមួយសម្រាប់ឆ្នាំ2024នេះហើយអ្នកវិភាគចាត់ទុកថារុស្ស៊ីអាចសម្រេចជោគជ័យជាថ្មីដោយសារតែពួកគេឆ្លៀតឱកាសវាយលុកអំឡុងពេលដែលខ្សែការពាររបស់អ៊ុយក្រែនកំពុងតែចុះខ្សោយជាក់ស្ដែងទៅយុទ្ធអ៊ុយក្រែនកំពុងជួបបញ្ហាជាច្រើនដូចជាបញ្ហាខ្វះខាតកម្លាំងទាហាននិងឧបករណ៍យោធាហើយប្រធានាធិបតីលោក Volodymyr Zelensky បានបន្តអំពាវនាវដល់សម្ព័ន្ធមិត្តលោកខាងលិចឲ្យបង្កើនចំនួនយោធាដល់ខ្លួនបន្ថែមទៀតដើម្បីទប់ទល់នឹងការវាយលុករបស់រុស្ស៊ីលោក Zelensky ជឿជាក់ថាគោលដៅចម្បងរបស់រុស្ស៊ីគឺដើម្បីកាន់កាប់តំបន់ Donbass ទាំងមូលដែលរួមមានទាំង Donetsk និង Luhansk និងដើម្បីរុញច្រានកងកម្លាំងអ៊ុយក្រែនចេញពីទីតាំងដែលពួកគេកំពុងតែកាន់កាប់នាពេលបច្ចុប្បន្នក្នុងតំបន់ Kherson គណៈដែលកងទ័ពរុស្ស៊ីកាន់តែមានសន្ទុះអ៊ុយក្រែនប្រឈមមុខនឹងសម្ពាធយ៉ាងធ្ងន់ធ្ងរទាក់ទងនឹងការពង្រឹងប្រព័ន្ធការពារនិងឆ្លើយតបទៅនឹងបញ្ហាប្រឈមនានានៅលើសមរភូមិប្រយុទ្ធរុស្ស៊ីបដិញ្ញាពង្រឹងទំនាក់ទំនងជាមួយតាលីបង់និងបបួលអាមេរិកឲ្យជួយស្ដារអាហ្គានីស្ថានឡើងវិញថ្មីៗនេះរុស្ស៊ីបានបង្ហាញការបដិញ្ញាចិត្តក្នុងការពង្រឹងទំនាក់ទំនងជាមួយអាហ្គានីស្ថាននិងគាំទ្រដល់សន្តិភាពជាថ្មីនៅក្នុងប្រទេសនេះការបដិញ្ញាចិត្តពីសំណាក់រុស្ស៊ីបានធ្វើឡើងស្របពេលដែលលោកសឺគីឈុយគូមន្ត្រីជាន់ខ្ពស់រុស្ស៊ីបានជួបជាមួយមេដឹកនាំតាលីបង់នៅទីក្រុងកាប៊ូលដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការនយោបាយនិងសេដ្ឋកិច្ចប្រភពពីសារព័ត៌មានអាល់ចាសេរ៉ាបានបន្តថាលោកសូគូបានសង្កត់ធ្ងន់អំពីតម្រូវការក្នុងការជំរុញឲ្យសហរដ្ឋអាមេរិករួមចំណែកទទួលខុសត្រូវក្នុងការកសាងប្រទេសអាហ្គានីស្ថានឡើងវិញបន្ទាប់ពីយោធាអាមេរិកបានជាប់ពាក់ព័ន្ធជាមួយរដ្ឋាភិបាលអាហ្គានីស្ថានអស់ជាច្រើនឆ្នាំជាមួយគ្នានេះក្រុមតាលីបង់ក៏បានស្នើសុំជំនួយពីរុស្ស៊ីក្នុងការទប់ទល់នឹងសម្ពាធទណ្ឌកម្មរបស់អាមេរិកមកលើអាហ្គានីស្ថានផងដែរលោកសូគូបានគូបញ្ជាក់ពីឆន្ទៈរបស់រុស្ស៊ីក្នុងការចូលរួមក្នុងកិច្ចសន្ទនាបែបស្ថាបនានិងសហការលើគម្រោងនានាដូចជាការទាញយករ៉ែនិងការបង្កើតផ្លូវរថភ្លើងឆ្លងកាត់ប្រទេសអាហ្គានីស្ថានជាដើមយ៉ាងណាមិញរដ្ឋមន្ត្រីរុស្ស៊ីរូបនេះបានរិះគន់សហរដ្ឋអាមេរិកចំពោះការដកហូតទ្រព្យសម្បត្តិនិងមូលនិធិរបស់អាហ្គានីស្ថានហើយបានអំពាវនាវឲ្យប្រគល់ធនធានទាំងនេះត្រឡប់ទៅរដ្ឋាភិបាលអាហ្គានីស្ថានវិញដើម្បីស្ដារសេដ្ឋកិច្ចប្រទេសនេះក្នុងនេះគេសង្កេតឃើញថារុស្ស៊ីកំពុងកសាងទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយអាហ្គានីស្ថានចំណែកមួយនៃការផ្លាស់ប្ដូរឈ្មោះទៅរកកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាមួយបណ្ដាប្រទេសដែលមិនមែនប្រទេសលោកខាងលិចដោយសារតែចំនួនជាមួយសហរដ្ឋអាមេរិកនិងអឺរ៉ុបមិនតែប៉ុណ្ណោះក្រុមតាលីបង់បានទទួលស្គាល់អំពីការរួមចំណែកជាប្រវត្តិសាស្ត្ររបស់រុស្ស៊ីក្នុងប្រទេសអាហ្គានីស្ថាននិងបានអំពាវនាវឲ្យមានការគាំទ្របន្ថែមទៀតក្នុងពេលដ៏លំបាកព្រោះតែទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់ប្រទេសលោកខាងលិចបើមិនបញ្ចប់ការបំពុលដោយផ្លាស្ទិកទេផ្លាស្ទិកនឹងបញ្ចប់យើងមុនកូរ៉េខាងត្បូងជំរុញឲ្យចាត់វិធានការជាសកលដើម្បីលុបបំបាត់ការបំពុលដោយផ្លាស្ទិកម
ន្ត្រីផ្នែកចរចាជាច្រើនរូបកំពុងជួបប្រជុំគ្នានៅទីក្រុងប៊ូសានប្រទេសកូរ៉េខាងត្បូងដើម្បីធ្វើការជំរុញជាលើកចុងក្រោយដើម្បីបង្កើតសន្ធិសញ្ញាដោះស្រាយការបំពុលបរិស្ថានដោយផ្លាស្ទិកជាសកលយោងតាមសារព័ត៌មានអាល់ជាសេរ៉ាបានបន្តថាប្រទេសជាច្រើនដែលដឹកនាំដោយប្រទេសណ័រវេសនិងរ៉ូវ៉ាន់ដាមានគោលបំណងកាត់បន្ថយបរិមាណសរុបនៃផ្លាស្ទិកដែលបញ្ចេញចោលទៅកាន់បរិស្ថានរួមនឹងផលិតកម្មនៃផលិតផលផ្លាស្ទិកនានាក្នុងនោះរដ្ឋមន្ត្រីបរិស្ថានរបស់កូរ៉េខាងត្បូងលោក Kim Van Soop បានមានប្រសាសន៍ថាបើយើងមិនបញ្ចប់ការបំពុលដោយផ្លាស្ទិកទេផ្លាស្ទិកនឹងបញ្ចប់យើងមុនជាស្ដែងប្រទេសកោះដូចជាមីក្រូនេស៊ីជាដើមបានរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតែកាកសំណល់ផ្លាស្ទិកនិងការប្រែប្រួលអាកាសធាតុហើយកំពុងអំពាវនាវឲ្យមានវិធានការយ៉ាងតឹងរ៉ឹងដើម្បីដាក់កំហិតលើផលិតកម្មផ្លាស្ទិកនានាប្រទេសទាំងនេះបានអះអាងទៀតថាការកែច្នៃឡើងវិញនៃផលិតផលផ្លាស្ទិកតែមួយមុខមិនអាចដោះស្រាយបញ្ហាដ៏ធំនេះបានទេដោយសារបច្ចុប្បន្នយើងអាចកែច្នៃសំណល់ផ្លាស្ទិកបានប្រមាណតែ 10% ប៉ុណ្ណោះនៃកាកសំណល់សរុបផ្ទុយទៅវិញប្រទេសសម្បូរធនធានប្រេងដូចជាអារ៉ាប៊ីសាអឌីតនិងរុស្ស៊ីចង់ឲ្យសន្ធិសញ្ញាខាងដើមផ្ដោតលើការគ្រប់គ្រងកាកសំណល់ផ្លាស្ទិកជាជាងការដាក់កំហិតលើផ្នែកផលិតកម្មការខ្វែងគំនិតគ្នាបានធ្វើឲ្យមានភាពតានតឹងក្នុងកិច្ចចរចានេះខណៈដែលសហរដ្ឋអាមេរិកនិងចិនដែលជាតួអង្គសំខាន់ក្នុងការចរចាមិនបានប្រកាន់ចំហច្បាស់លាស់នោះទេសូមបញ្ជាក់ថាកិច្ចពិភាក្សាលើសន្ធិសញ្ញាដែលគ្រោងនឹងបញ្ចប់នៅថ្ងៃសៅរ៍នេះត្រូវបានគេពិពណ៌នាថាជាពេលវេលាដ៏សំខាន់មួយសម្រាប់មនុស្សជាតិក្នុងការដោះស្រាយវិបត្តិទាក់ទងនឹងការបំពុលបរិស្ថានដោយផ្លាស្ទិកក្រុមអ្នកតស៊ូមតិសង្ឃឹមទៀតថាសន្ធិសញ្ញានេះនឹងរាប់បញ្ចូលនូវវិធានការដ៏តឹងរ៉ឹងដើម្បីទប់ស្កាត់ផលិតកម្មផ្លាស្ទិកនិងទប់ស្កាត់ការបង្កគ្រោះថ្នាក់បន្ថែមទៀតដល់ភពផែនដីសូមអរគុណចំពោះការតាមដានព័ត៌មានអន្តរជាតិ Update នេះ